ួយក៏គាត់ឲ្យដល់ឈ្មោះខ្ញុំដែរណាអរតើតើគាត់ទៅបញ្ចេញទៅកាយវិការនេះរងតាមទីផងដែរអ្នកចូលទៅផងអើយអាយ៉ាបាត់ប្រឡាក្រេបពូក៏ទីឡាយអត់ប្រមាណដែរណាអញ្ចឹង